ខ្ញុំបានឃើញព័ត៌មានតាម Facebook ព្រមទាំងសេចក្តីប្រកាសរបស់លោកកឹមសុខដែលខ្លះថាលោកជាបណ្ឌិតខ្លះថាជាអនុបណ្ឌិតហើយដែលបច្ចុប្បន្ននេះត្រូវអាខ្វាងបញ្ជាឲ្យដាក់គុកនៅព្រៃសរលោកបានប្រកាសថាលោកធ្វើកូដកម្មមានទទួលទានអាហាររយៈពេល 7 ថ្ងៃរហូតដល់ថ្ងៃបោះឆ្នោត ទី4មិថុនាពីបណ្ដ 7គឺលោកបានចាប់ផ្ដើមអត់អាហារតាំងពីថ្ងៃអាទិត្យទី 28 អូសភានេះមកគោលបំណងនៃការកាន់ត្រណមមាន 3 បាយ 1 សប្ដាហ៍នេះគឺចង់ជំរុញឲ្យបងប្អូនខ្មែរទូទាំងប្រទេសអញ្ជើញទៅបោះឆ្នោតឲ្យបានកុះករបាទបោះឆ្នោតឲ្យគណៈបកសង្គ្រោះជាតិដែលជាគណៈបកប្រឆាំងបាទក្រៅពីនេះខ្ញុំក៏មានសំឡេង ថ្លែងអំណរគុណរបស់មេដារបស់លោកគឹមសុខដែលសូមអរគុណប្រដេជគុណងិនផេននៅប្រទេសបារាំងបាទនៅប្រទេសបារាំងចា៎នាងខ្ញុំឈ្មោះជូសមិទ្ធជាម្ដាយរបស់លោកគឹមសុខនឹងខ្ញុំកណារសូមថ្លែងអំណរគុណដល់ប្រដេជគុណងិនផេនដែលបានជួយលុយ100ដុល្លារតាមរយៈក្មួយវ៉ាន់ធានឹង សូមអរគុណប្តេជ្ញាគុណដែលបានជួយកូនរូបនាងខ្ញុំសូមឲ្យប្តេជ្ញាគុណមានសេចក្តីសុខកុំឲ្យមានជំងឺសង្កាត់អ្វីសូមឲ្យប្តេជ្ញាគុណស្នាណសម្បត្តិអ្វីសូមឲ្យបានសម្រេចដោយសេចក្តីប្រាថ្នាគណាអរគុណបានហើយនេះក៏ជាការរួមចំណែកយ៉ាងទៀតរបស់ខ្មែរអ្នកជាដែលចង់បានការផ្លាស់ប្ដូរឲ្យអ្នកដតីមកកាន់អំណាចម្ដងព្រោះជ្រិញ នឹងវត្តមានដ៏សែនស្មោកគ្រោករបស់អាមនុស្សពិការទាំងរាងកាយទាំងចិត្តគំនិតទាំងប្រលឹងជាតិរយៈពេល តែវាកាន់អំណាចកាន់តែយូកម្ពុជាក៏កាន់តែហិនហោចដោយដែលគុណបុត្របុន្តិញមានធិរៈដីកាកាលពីក្រោយបោះឆ្នោតឆ្នាំ2013ថាមុនដែលគណៈបកប្រជាជនកាន់អំណាចកម្ពុជាមានគម្រោបព្រៃ 75 ហិកតារ៉ែគ្រប់ប្រភេទមិនថាមាសដែកស្ប៉នឬត្បូងមានតម្លៃឬទោះជាខ្សាច់ទន្លេខ្សាច់សមុទ្រក៏ពួកអាខ្វាងបណ្ដោយឲ្យឈ្មួញចិនឈ្មួញយួនជីកបូមបឺតយកខ្មុកត្រីដែលជាប្រភពប្រូតេអ៊ីនដ៏សំខាន់របស់ខ្មែរតាំងពីបុរាណកាលមកក៏រលត់រលាយដោយសារការបណ្ដោយឲ្យយួនធ្វើនេសាទបែបបំផ្លិចបំផ្លាញ ដូច្នេះទុកឲ្យខ្មែរដែលមានក្បាលនិងខ្លួនជាខ្មែរពិតប្រាកដគេគិតគូពីប្រទេសជាតិម្ដងទៅមើលអាខ្វាងហ្នឹងមានខ្លាំងណាស់ទៅហើយគួរតែគិតទៅនៅប្រទេសដទៃ ម្យ៉ាងទៀតដែលអាខ្វាងវាអួតសម្បើមណាស់ថាក្រោមការដឹកនាំរបស់វាកម្ពុជារីចម្រើនសុទ្ធតែតួលេខពីខ្ទង់អីហ្នឹងវាមិនដែលនិយាយប្រាប់បងប្អូនខ្មែរយើងទេថាវាបានធ្វើឲ្យកម្ពុជាជំពាក់លុយបរទេសប៉ុន្មានទៅហើយសប្ដាហ៍នេះយោងតាមការតាមដានសង្កេតរបស់អ្នកសង្កេតការអន្តរជាតិកម្ពុជាជំពាក់លុយប្រទេសដទៃជាពិសេសចិនសរុបមកដល់ពេលនេះ 15,450 ដុល្លារហើយបំណុលនេះក៏ចេះតែកើនឡើងក្រើតៗឥតឈប់ព្រោះត្រូវបង់ការប្រាក់ឲ្យគេបាទដូច្នេះមកទល់នឹងពេលនេះខ្មែរម្នាក់ៗជំពាក់លុយបរទេស 906 ដុល្លារភ្លាមគ្រាន់តែលេចពីពោះម៉ែចេញមកវ៉ែតែប៉ុណ្ណឹងបាទកើតមកភ្លាមក៏ជំពាក់លុយគេភ្លាមហើយថ្មីៗនេះមានអ្នកណាទេឈ្មោះ ស្រីទេពអប្សរបវរកញ្ញាខ្មែរបាន share video clip
Mùi bằng hai vị đại quân bất bình tĩnh. Chế hôn sàn. Bác chăm chăm bàn thà clip ní chìa clip chá. Thuộc miền sắp xài màu bà màn bì xin nằm ở hơi. Nó là Facebook phê núng. Chế à chơi sốc bình vút bà. Để về chìa à phì bà rôn khăn đồn bình. À ní về chùm niên khăn vay nẹ phơ bà tục cầm. លោកអ្នកនាងត្រូវចាំមុខអាចកែបំរើកញ្ចេះយួនមួយនេះសង្ស័យថាអាឈាមឆ្កែនេះម៉ែឪវាជាកន្តោផងក៏មិនដឹងមានគេប្រាប់ថាវាជាយួននៅផ្សារដើមថ្កូវមែនឬមិនមែនខ្ញុំក៏មិនដឹងទេបាទរឿងដែលគុណបុត្របន្តិញហាក់ដូចជាជំរងចម្រាស់ខ្លាំងណាស់មានទាំងអ្នកសរសើរនិងអ្នករិះគន់លោកជំរាបត្រង់ៗខ្ញុំមិនចង់ប៉ះពាល់ព្រះសង្ឃទេ ព្រោះធំធាត់បានជាមនុស្សម្នាម៉ៅនេះក៏ដោយសារសំណល់បាយបាតបាទតែដូចខ្ញុំជម្រាបច្រើនដងហើយត្រូវតែលោកសងបោកដូចជាដឹកគុណស្អីឈុតសរ៉ាត់នឹងមួយទៅឥឡូវទៅពួននៅវត្តលាវណាទេនៅអាមេរិកហ្នឹងហើយនឹងមួយទៀតស្រយនួយដែនបាទទៅមានរឿងរាវជាមួយប្រពន្ធអ្នកស្រុកនៅឯស្វីសបាទ เคยดูทอดใส่น้อยสะอาดแต่ไอ้โลกนี้เราเอามาเตรียมตรอนเอาอเมริกาได้ทำช่วยไรของเกียร์พระเอาตัวเรียนต่อเอาสกอินเดียสกอินดาวอย่างนี้บานประมาณปอนเนาะอัดถึงเต่าแต่เทียบเธอให้เต่าอย่าลุยใจอ้อมาเมียนแต่ประเภทหนึ่งโรคประเภทเด็กคนสารสุจีมันบานจะได้บ้างบ้านประกอบนะบางยัง ศึกษาปีพุทธศาสนาบัพปจิตคือจเนตเดลเลาะบองพลโลกเฮยให้กับสวัยโรคดิเปียนแต่ปูประมาณสุดท้ายก็ทำโมกขทว่าขนมสมาธิกรรมฐานเพียบสันโดษนอดได้ปีโลกขทว่าแต่ในคราเกธาเปรียสังก็เหมือนเซตสไนฮาจีตเหมือนตัวเนตีของกากาปีประเทศจีตโดยกระหัวตู้เตอร์ได้ គេចង្អុលឲ្យមើលឧទាហរណ៍អាចារ្យហែមជៀវហើយមានខ្លះរហូតដល់លើកយកឧទាហរណ៍អាចារ្យមានដែលជាយួនបន្លំខ្លួនមកធ្វើជាខ្មែរកម្ពុជាក្រោមនោះបាទនេះឈ្មោះងឿងយ៉ាងមៀងបាទងឿងយ៉ាងមៀងហើយគេក៏ចង្អុលឲ្យមើលគំរូរបស់ព្រះសង្ឃកម្ពុជាក្រោមសង្ឃសីលង្កាសង្ឃភូមិ ได้สัตตสกังนองเรื่องนโยบายแต่เมื่อเชียงมันเนี่ยมันปรับท่าบาหลุกซ่องจองเลยนโยบายกูแต่สักหล่อเชียงเพราะท่าการเอาจะซ่องให้ดาเก่ากะเก่ากะเพื่อจะเนี่ยนโยบายให้อ่างท่าเมียนสิทธิ์กาเปียศาสนากาเปียเองเชียกาเชียเรื่องแต่ทั่วโคชมั่วประพุทธศาสนาอย่างครั้ง ที่พิเศษนอสโรคไม่ดำเนินปวดทมิลจะอาญาโทปวเวียมันควอลทาหลกซองดำนางเอาประพุทธศาสนาได้เชื่อศาสนาหรือบอรอดไอ้นุ่งเต้เต้าเวียตัดเวียตอดเต้าเวียแทะเวียแทะบ่าเวียดังไวดังไอรถบ้าเจิงซัวสกปิงวุฒิโกนยวนซาดามเท่านี้เมื่อบ่ามันเจือเอาแต่ตะโกนสกบ่า จานแต่เจตระโกลคลายคลายบ่าโดยจะสกอานสกกวงสกไอซานสกตูดให้แล้วอ่ะสกปิงวุฒิไอ้นี่ทีสุดแต่จะขมายสปานิเมตบ่าคลายยุ่นธรรมดองบ่ามิคชั่งมันเนี้ยมันแค่ปรับขยมทาได้คุณบุตรบุญเต็งมันปลอกระไดซะลูกเจ้าควางเก้าเก่าแต่เอาไว้แต่โลกโยกมาเจนุ ขมายยืงดังอ้อต่อหายขมีนเอาไว้ดาวจะเรื่องจำไล่พลายอ้อจ่าไอ้หนุ่เต้กีธาเตียธาลูกกู้แต่ดักนำประซองขมายดักนำประเชียปรัดขมายเอาใจมาเตรียมครวนต่อตัวหนึ่งเพียบมันปรากระไดเนียนเนี่ยดาเปรอองบันทลายจ่ายจ่ายปิงถนอลนุ่งก็บันทายกรมระบอบพิคอองนี้ดาวมปีเมียนขณีจราอันบ่าสมัย มังกรบังการจรณาบอโลกทำไมการปิชนำปีปันดับปีปันดับใบนั้นเมียนสมาชิกชาในเล่านี้นสอลตาได้คุณ
មួយអង្គប៉ុណ្ណោះជាប្រធានផងអគ្គលេខាធិការផងហើយនឹងហេរញ្ញិកផងរួមសរុបទាំងអស់ជាវ៉ាន់មែនសូមើលមើលទៅព្រះសង្ឃឯករាជ្យស្ទើរតែមានន័យថាព្រះសង្ឃទូលប្រម៉ង់ប្រម៉ោយទៅហើយបាទមិនម៉េចក៏បានជាយកពាក្យខ្សឹបខ្សៀវដែលលោកក្មួយលឹមក្រឹស្ណាមិនចូលចិត្តជាទីបំផុតនោះ យកមកបោះអាក្រាជូនស្ដាប់ហើយខ្ញុំសូមបន្តបន្តិចទៀតថាយោងតាមមេខ្សិបដដែលនឹងព្រះអង្គខ្មៅរបស់លោកអ្នកនាងពុំបានធ្វើតាមធេរៈដីកាសរបស់ព្រះអង្គឡើយលោកថាលោកមានខ្លាចស្លាប់ទេមានម្ដងនោះថែមទាំងគំរាមថានឹងទៅដុតខ្លួនធ្វើអត្តឃាតនៅមុខផ្ទះហ៊ុនសែននោះទៀតផងតែក៏មិនឃើញដុតបានតែមាត់នឹង បែរក្រៅពីនេះបែរជាទៅសាសងគ្នាជាមួយនឹងអាខ្វាងនៅក្នុងជំនួបហើយក៏ពេចបាទរឿងការពារប្រៃឈើស្អីរបស់អាខ្វាងនោះទៅវិញខណៈដែលរឿងការពិឃាតលោកកែមលីពុំមានលើកយកមកនិយាយឲ្យច្បាស់លាស់លោកថាលោកមានខ្លាចគេធ្វើបាបមានខ្លាចគេធ្វើគាត់តែនៅពេលធ្វើពិធីដង្ហែសពរបស់លោកមន្រ្តីកែមលីពីភ្នំពេញទៅតាកែវ លោកបែរជារតនាប័ត្រហើយក៏ប្រាប់គេឯងថាដើម្បីសវត្ថិភាពថាមានអ្នកណាប៉ងប្រទុសរាយព្រះអង្គបានស្រែកថាព្រះអង្គខ្លាចបានជារត់អ្វីដែលសង្ឃអង្គនេះធ្វើច្រើនតែបន្សល់ទុកនៅសំណួរខ្ញុំសូមស្នើឲ្យព្រះអង្គរៀបចំត្រៀមបងប្អូនខ្មែរទប់ទល់នឹងសង្គ្រាមរបស់អាខ្វាងវិញល្អជាងបាទល្អជាងទៅជេថាអាខ្វាងវាបានធ្វើអ្វីឬមិនបានធ្វើអ្វីខ្លះតាំងពីអាណត្តិទី1មកដល់ទី5នេះព្រោះយើងដឹងអស់ទៅហើយបាទខ្ញុំក៏បាន
ខ្ញុំសូមសរសើរអ្នកដែលហ៊ានជេអាឌីរិឆានកញ្ចេះយូនីឆានក្នុងស្រុកទៅមនៈមួយនាទីបងប្អូននាទីខុសគ្នាបាទនាទីខ្ញុំជាអ្នកជួននំនឹងត្រូវខ្លះខុសខ្លះទៅតាមលទ្ធភាពដែលអាចធ្វើទៅបានខ្ញុំសូមកោតសរសើរបាទដោយពិតណាស់ខ្ញុំសូមកោតសរសើរសេចក្តីក្លាហានរបស់សកម្មជនគ្រប់វិស័យដែលបាននឹងកំពុងធ្វើសកម្មភាពនៅក្នុងរូងខ្លា ខ្ញុំសូមសរសើរអ្នកដែលហ៊ានជេអាឌីរិឆានកញ្ចេះយួននៃគណៈបកយួនបង្កើតគួរឲ្យសរសើរណាស់ក្លាហានតែខ្ញុំគិតថាមានពីរយ៉ាងគឺឬមួយអ្នកទាំងនោះក្លាហានពិតគឺក្លាហានដោយលោកកែមលីរោដល់ខ្លួនស្លាប់បើពួកនោះទេអ្នកទាំងនោះមានក្រោះមានខ្នងបាទឬក៏ជាតួអាយ៉ងរបស់ពួកអាចង្រៃដូចជាអាសួនសេរីរដ្ឋាខឹមវាសនានិងឡាក់ បាទខ្ញុំដឹងថាមានពួកមុំមីខ្លោចច្រើនអ្នកទៀតដែលយួននឹងកញ្ចេះយួនបានបន្តឲ្យលេខខោនបោកមតិខ្មែរនិងអន្តរជាតិដើម្បីបង្ហាញថានៅស្រុកខ្មែរសពថ្ងៃមានលក្ខខណ្ឌប្រជាធិបតេយ្យគ្រប់គ្រាន់ដូចជាការបោះឆ្នោតគណៈបកប្រឆាំងសេរីភាពក្នុងការជេរប្រទេសដាក់បណ្ដាសា តែគ្មានសេរីភាពក្នុងការជួបជុំសម្ដែងមតិឬរិះគន់ពីប្រកបនោះឡើយ ហ៊ានទៅធ្វើវាវាយឬក៏ចាប់ដាក់គុកបាទរឿងអស់ទាំងនេះនៅមានឲ្យយកមកបកអាក្រាច្រើនទៀតណាស់ដូចជារឿងចាប់ដាក់គុកប្រេសសយើងឃើញអ្នកខ្លះដែលចូលទ្វារមុខតែវាបើករនុកឲ្យចេញទ្វារក្រោយឬមួយក៏ចូលទៅមែនតែដេកបន្ទប់មានម៉ាស៊ីនត្រជាក់អាចផ្នល់សេះផ្នល់បាល់ផ្នល់បុកផ្នល់អីបានដោយសេរីឥឡូវនេះនាងមានស្ដាប់ជាទីគ្រប់ប្រអាន លោកថៃពីយ៉ាជំនួសឲ្យលោកតៃសវ៉ាត់នៅក្រុងប៉ារីមានសេចក្តីជូនដំណឹងមួយអំពីពិធីទទួលលទ្ធផលការបោះឆ្នោតនៅថ្ងៃអាទិត្យទី4មិថុនាខាងមុខនេះបានសេចក្តីថាគណៈបក្សសង្គ្រោះជាតិនៅប៉ារីនឹងរៀបចំកិច្ចជួបជុំមួយដើម្បីតាមដានលទ្ធផលនៃការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់បែបស្រស់ស្រស់តាមរយៈប្រព័ន្ធ Skype ឬស្អីនឹងបាទ ដូច្នេះសូមជួយស្ដាប់លោកថាច់ពីយ៉ាលោកជំរាបដោយមានការស្នើសុំពីលោកតៃសវ៉ាត់អ្នករៀបចំកម្មវិធីទទួលលទ្ធផលនៃការបោះឆ្នោតឃុំសង្កាត់
ថ្ងៃអាទិត្យទី4ខែមិថុនាឆ្នាំ2017សូមឲ្យវិសុខផ្នែកពិភពលោកជួយផ្សព្វផ្សាយដោយលោកតៃសវ៉ាត់មានកិច្ចរវល់ក្រុមគ្រប់គ្រងគណៈបក្សសង្គ្រោះជាតិប្រចាំប្រទេសបារាំងរៀបចំកម្មវិធីទទួលលទ្ធផលនៃការបោះឆ្នោតឃុំសង្កាត់ឆ្នាំ2017ដែលនឹងប្រព្រឹត្តទៅនៅថ្ងៃអាទិត្យ ទី4ខែមិថុនាឆ្នាំ2017ចាប់ផ្ដើមពីម៉ោង11ព្រឹកតទៅដោយមានការផ្សាយបន្តផ្ទាល់ពីប្រទេសកម្ពុជាហើយដែលមានអាសយដ្ឋានដោយខាងក្រោមនេះសាលសុងត្រង់ទេម៉ាឈេប៊ូលវ៉ាជ័រសបីដូ ក្រូស៊ីបូប៊ូក្នុងឱកាសនោះក៏មានរៀបចំភោជនាហារទទួលភ្ញៀវដោយម្នាក់ម្នាក់បង់ជាវិភាគទាន20យូរ៉ូមានក្រុមតន្ត្រីប៊ុនរ៉ាសអនិងចម្រៀងការ៉ាអូខេសូមមេត្តាយកឌីវីឌីមកជាមួយផងដើម្បីកំដរកំសាន្តក្នុងពិធីនោះ ដំណឹងដូចបានជម្រាបខាងលើសូមអញ្ជើញលោកលោកស្រីអ្នកនាងកញ្ញាសូមមេត្តាចូលរួមឲ្យបានច្រើនកកព័ត៌មានបន្ថែមសូមមេត្តាតេកតងទូរស័ព្ទដៃ1លោកហឹមអូលីវីយេ06 52 33 88 នឹង 82 2លោកតៃសវ៉ាត់ 06 25 30 55 នឹង 13 3លោកសុកខេមរ៉ូ 06 21 62 42 នឹង 03 និង 4 កញ្ញាលឹមកានីកា 07 51 67 57 និង 73 សូមអរគុណនិងជម្រាបលាបានដើម្បីឲ្យបានលឺបានឃើញលទ្ធផលនៃការបោះឆ្នោតត្រូវមានការបោះឆ្នោត ដើម្បីឲ្យមានការបោះឆ្នោតត្រូវមានការឃោសនារោគសម្លេងបោះឆ្នោតហើយដើ្បីឲ្យឃោសនាបានត្រូវមានការគ្រប់គ្រងដល់បេក្ខជនទាំង 1646នាក់នៅគ្រប់ឃុំសង្កាត់ទូទាំងប្រទេសយុវជនខ្មែរសង្គ្រោះជាតិនៅក្រុងប៉ារីបានធ្វើរាត្រីសមោសររបស់ខ្លួនទៅហើយកាលពីយប់ថ្ងៃសៅរ៍ទី 27 កន្លងមកនេះហើយខ្ញុំសូមអភ័យទោសបាទ ដែលមិនបានទទួលសេចក្តីរាយការណ៍ប្រាប់ឲ្យដឹងពីលទ្ធផលថាបានជោគជ័យឬមិនបានជោគជ័យយ៉ាងណានោះបើខាងប៉ារីមានដំណឹងល្អអាក្រក់យ៉ាងណាសូមប្រាប់ផងក៏បានបាទមិនប្រាប់ក៏មិនអីខ្ញុំក៏មិនថាអីទេតែដល់គួរឲ្យទេដៃអបអរសាទរគឺទឹកប្រទេសស្នេហាជាតិរបស់ព្រះភិក្ខុព្រះពុទ្ធសាសនាខ្មែរពិតប្រាកដ មួយព្រះអង្គដែលបានជួយគាំទ្របុព្វហេតុនៃការរំដោះជាតិខ្មែរពីរបបឌីរិចានសពថ្ងៃដោយសុំមិនបញ្ចេញព្រះនាមធ្វើបើមិនមែនជាវិភាកទានមហស្ចារអីទេបាទតែលោកក៏បានជួយមកពីរយដុល្លារជាកាយវិការរបស់ព្រះភិក្ខុអនាមិកនៅជ័យក្រុងប៉ារីគួរឲ្យគោរពរាប់អានក្រៃលែងបាទ គឺព្រះអង្គបានជួយគាំទ្របេក្ខភាពរបស់លោករ៉េតវណ្ធាបេក្ខជនចៅសង្កាត់ស្ទឹងមានជ័យទី3តាមរយៈលោកឯកសំនិងលោកមាសវណ្ធាសូមជើញស្ដាប់លោករ៉េតវណ្ធាអរព្រគុណខ្ញុំបាទឈ្មោះរ៉េតវណ្ធាគឺជាបេក្ខជនឆោឈ្មោះចៅសង្កាត់នៅស្ទឹងមានជ័យ3ខណ្ឌមានជ័យរាជធានីភ្នំពេញ ខ្ញុំបានទទួលថវិកាចំនួន200 ដុល្លារ
ีประอังมวยอังดากงในเชียงกรองปารีในประเทศบารังให้ตามระยะโลกไอซอมเลยนี่พยายามตัวปีโลกรูมีวันเทียที่กรองการเงียบจุกไม่ปกโลกให้ขยมกระนาส่งแทนนักโกนยังเชื่อเชื่อจับกูกระห้องแล้วก็ส่งจุนโปกระห้องเอามีนสกปรกเพียบมอมม้วนหนึ่งก็เอามีนปิดบิดเบียนเอาไว้ดังชลิดไปนี่ขยมก็ส่งแทนนักโกนแต่ดาวโลกแคลงเชลได้เรื่องในประเทศอเมริกในดับบอลเมลเซรีบานจุยสมเด็จไอโกงปีเกลื่องยังกระทรวงจุนปอโลเอาเมียนสกีบเอาเมียนสกีบรับตายล้อหนึ่งร็อกซี่นิมานอายุเย็นอยู่ให้กับยังทรงสมนายในสักใดลงเพิ่มขนมกาบกโอนจุยสมเด็จมาจุยดอกกรมการเงียบขณะปัสสุกจิตบ่อยเยอะให้ยังนุ่งสมัยยาทาขยังนุ่งขัดคอมเพื่อแต่การต้องเอานั่งเอาบ้านล้อภาษาดำใบกติดำใบจูนประเทศจีนยังประธานเกียรติสันดานจัดบอลบองโอนปุจจิมีลำไรมันอาจกัดไรบ้านแต่ขยำส่งอังพิวเนียวแต่ดาวบองโอนประธานเตี้ยของยังมันเทอในจอบปนังเตี้ยยังในเทอชราในเตี้ยจังขยำกำปองได้ริบจำอยู่กับจุนจุนนอนกราวท้องขยำดังเรียนเทอกาปีครั้งทางกรมยังเรียบบรรณาบ่อยเยอะเอาไอ้มอมมุ่นขนมกาช่วยดาวปฏิบัติบ่อยยืนให้ยืนสุดคำทาขนมอันนับนี่ก็ยืนจบใจบานชราราซาราซาแต่บองโอนในกราวปฏิช่วยกองตรอให้ยืนในขนมปฏินี้ยังช่วยที่กำลังคลั่งคลั่งให้บ่อยบองโอนทำไมยืนในกราวปฏิคือบานช่วยทำกิจมาชราหรือเช่นเราเพียงก็ยืนขัดคำออกปีกำลังกายจัดให้กระชิจังกราวกับเพียงสัมพันธ์ในคนตาดาวปีชุกไม่ปกโลกลูกปูสันสวดหนึ่งลูกนึงกรมการเงียบิชุกไม่ผมลงแต่ก็อายุประเสริฐคือสมแฟนคุณเอาลูกครูมีวันเทพังได้บานทันการมาจูบเจียนมีย้อยดอมมาสมอกคนฉลังสมกรุบเฉลิมเนียมาสมอกคนเราในนี้เม็ดในสนามจิตีกรุบกรับอ่านไงนี่ยอมบานเจ้ากันตุยในตลอดเฟซบุ๊กมวยควักก็สับแต่ประเทศเคิร์นคอมเมนต์หรือโพสต์ระบาดโลกมหาเยะเชิงไดเอ็ดแต่บ้านเสียปีเปี้ยขมายมวยมัดทาละใบบ่าแต่โลกิทาเปี้ยนี้มาปีเปี้ยทาลือตาก็เมียนชอลบ่อโจรหมอกจีดดูชนะเปี้ยดามนะกลัวตาเชี่ยละบือมันเมียนละใบเด้หายโลกทาเพศาขมายกร้ามก็เนรศาตุกเปี้ยทาละบือหนึ่งขณะดาขมายกันดาลบ้านวิบัตมาดองมันเต็กมาดองมันเต็กถอยคล้ายตัวเชี่ยวหรือใบตัวเวงมาชมสมกำตรอเจพิเซโปรธาขนมเพซาซิมได้โยกเพซาขมาตัวปลาจราณาได้นุ่งหายเพียจราณจราณแต่เชี่ยวเรียเชี่ยวซับหนึ่งกับนาบกาบโคลงซิมก็เมียนเปียท้าระบือนี่ได้แต่อโลคลายมาเจอโรปีระบือตัวเชี่ยวระบือหายขีจราณปลาพกูบหนึ่งเปียทานลือคือลือโดยขมายนั่งเปียถันลือคือระบือลือลั่นโดยขมายเยอะเยท้าระบายรันตือลือตะกรุบตุตีอารมณ์เนี่ยเมื่อสตาร์จิตีกรบระบาลโลกพระบันไดโกนขมายบานพญาสมบัติมือฉบับหมอกย่อมมุนหนึ่งหรือก็กล้าวได้โลกบานตรลับปิศรกตะกันประเทศบรังวิ่งสมบัติโนเมียนสกิดได้ดูชนะบ่าจะเรียนสู้บองสมบัตินี้พระองค์พญาหมอกจุนมาดองหายแต่ปุ่มจะบักน้องเจ็ดทาบานดอดบองฉะนั้นนี้การพญาระลึกระบอบบองพระองค์ขมาระยึงเพื่อไอ้พระองค์รุมจูลขนมเจ็ดขนมจำนาวเนี่ยได้พระองค์บานจูบเมียนมนตรีรัฐกาปุลิกณะปะประชาชนคนไอ้ก็เมียนเนี่ยตรงนู้นบองหายนาคาพรุ่ยบารมจะพ่อหายกาได้กับปุ่มการเมียนขนมประเทหนึ่งครัวชนะเต้าอนาคตในประเทศชีตละโมหายสำดักเอาเนี่ยทำไมกีก่อสร้างประเทศวิ่งมาดองนี่ชีกันตุยเคลียร์ได้กีสังกัดนอจงกราวีกาให้กบุญโฆษณาขณะปะสังกรชีตตามกรงขายสกภูมิเป็นเจียสกามเมนบะจองเคิร์นขณะปะมวยนี่ตามตุรตัวโดยเจียปุ่มเซลเมียนพอบบานเคยไล่
ក្បួនឃោសនាគណៈបកប្រជាជនបានទទួលកម្រៃឈ្នួល40,000រៀលក្នុងម្នាក់តែមិនប្រងព្រាតដោយគណៈបកសង្គ្រោះជាតិទេមានតែហ៊ានប៉ូលីសយាមការពារគ្រប់ការិយាល័យនៃគណៈបកប្រជាជនគណៈបកហ្វុងស៊ិនពេចការហាយក្បួនឃោសនា ស្ទើរតែគ្មានសោះតែម្ដងហើយគណៈបកជួងវិញឬតែសំឡេងខ្វើយស្រែកឃោសនារបស់មេបកតាមប្រដាប់ពង្រីកសំឡេងដាក់លើរមាក់ម៉ូតូចតតាមចិញ្ចើមថ្នល់តែគ្មានអ្នកហែហោមសោះទេរីឯគណៈបកតូចៗផ្សេងទៀតក៏ហែក្បួនឃោសនាក៏គ្មានចលនាអ្វីទាំងអស់បងប្អូនបានធ្វើដំណើរឆ្ពោះទៅភាគខាងជើងឈៀងខាងកើតនៃខេត្តសៀមរាប ពីដំដែកដល់ភូមិកោះគេគេឃើញគណៈបកដែលលេចធ្លោជាងគេគឺគណៈបកសង្គ្រោះជាតិដំណើររបស់ប្អូនក្នុងបំណងចង់ឃើញប្រាសាទបឹងមេលានិងប្រាសាទកោះគេប្រាសាទបឹងមេលាមានសម្រស់មិនចាញ់ប្រាសាទអង្គរវត្តប៉ុន្មានទេតែគួរឲ្យអនិច្ចាប្រាសាទនេះបាក់បែកស្ទើរគ្មានសល់ក្រោមការគ្រប់គ្រងរបស់ពួកអប្សរាពួកនេះមានរវីរវល់អ្វីទាំងអស់ក្រៅពីបូមយកតែប្រាក់ ប្រាសាទកោះគេនៅក្នុងចំណោមប្រាសាទដែលសាងសង់មុនគេមានទម្រង់ហាក់បីដូចជាពីរ៉ាមីតអេហ្ស៊ីបជាជាន់មាន7ជាន់ដែលខ្ពស់ជាងចុងឈើនៅជាន់ទី7ខ្យល់បាក់វូប៉ាងសក់ប្អូនហាក់បីដូចជាដែតខ្លួននៅលើអាកាសទីនោះមានកន្លែងបន់ស្រន់ដល់បារមីអ្វីមួយ ក្បែរប្រាសាទកោះគេមានប្រាសាទលឹងជាច្រើននិងប្រាសាទផ្សេងៗទៀតនៅក្រោមការគ្រប់គ្រងនៃនាយទាហានសាក់ធំមួយរូបជាទីប្រឹក្សាផ្ទាល់របស់សម្តេចខ្វាងភ្នែកកែវបុគ្គលមួយនេះក៏មិនរវល់អ្វីទាំងអស់ទុកឲ្យប្រាសាទទាំងនោះបាក់បែកគឺកើបយកតែកំរៃសម្រាប់ផ្ទាល់ខ្លួនប៉ុណ្ណោះប្រាសាទទាំងប្រមាណខាងលើមានទេសចរបរទេសចូលមើលហូហែមិនដាច់ឡើយ អូនសូមជម្រាបលាសុខសប្បាយបងបាទខ្ញុំមានសេចក្តីជូនដំណឹងមួយដែលលោកហែមវ៉ាន់ឈនឹងជម្រាបលោកអ្នកនាងនៅប្រទេសបារាំងអំពីបុណ្យផ្កាប្រាក់សាមគ្គីនិងមហាសន្និបាតសង្ឃរបស់ខ្មែរកម្ពុជាក្រោមនៅខេត្តប្លัวមិត្តអ្នកស្ដាប់នៅអឺរ៉ុបបានប្រាប់ខ្ញុំថាការសង្កត់ធ្ងន់ថាវត្តនេះវត្តនោះជាវត្តកម្ពុជាក្រោម របស់ខ្មែរក្រោមធ្វើឲ្យខ្មែរដែលមិនបានមកពីកម្ពុជាក្រោមឬមានឈាមជ័រជាខ្មែរក្រោមមានអារម្មណ៍ដូចជាត្រូវរើសអើងហើយក៏មិនសូវចង់ទៅចូលរួមធ្វើបុណ្យនៅវត្តទាំងនោះផងតែជាការបែកបាក់សាមគ្គីរវាងខ្មែរយ៉ាងគួរឲ្យស្ដាយបើហៅវត្តពោធិវង្សថាជាវត្តខ្មែរក្រោមសន្មតណា អ្នកដែលមិនមែនខ្មែរក្រោមក៏នឹងមិនសូវស្និទ្ធស្នាលឬសប្បាយចិត្តនឹងទៅធ្វើបុណ្យនៅទីនោះដូច្នេះបើវត្តនោះមានឈ្មោះក៏ចូលហៅឈ្មោះរបស់វត្តនោះល្អជាងដូចជាវត្តពោធិ៍វង្សខេមរៈរង្សីវត្តដំរីសវត្តកំផែងវត្តកណ្ដាលវត្តលង្កាវត្តលក្ខនិងលក្ខគួរហៅទៅតាមឈ្មោះមិនជាការរើសអើងជាតិសាសន៍បព្វពួកឬក៏ក្រុម បនអីនោះទេបាទនេះគ្រាន់តែជាមតិរបស់អ្នកនៅអឺរ៉ុបដែលខ្ញុំយល់ស្របបាទខ្ញុំគ្រប់គ្រងគំនិតនេះឥឡូវនេះអ្នកមានស្ដាប់ជាទីគោរពរាប់អានមុននឹងជម្រាបលាខ្ញុំសូមឆ្លៀតឱកាសនេះជម្រាបមកលោកប្រសាពិលនៅក្រុងProvidence រដ្ឋរូតអៃឡែនថាខ្ញុំបានទទួលសម្បត្តិរបស់លោកហើយព្រមទាំងបច្ច័យ100ដុល្លារផងបាទ ក្នុងនោះលោកសូមឲ្យចាយជា50ដុល្លារជួយដល់វិទ្យុខ្មែរពិភពលោកនិង $50ជួយដល់បេក្ខជនចៅសង្កាត់ស្ទឹងមានជ័យទី3 គឺលោករ៉េតវាន់ថាបាទខ្ញុំនឹងផ្ញើទៅឲ្យលោករ៉េតវាន់ថាសូមអរគុណលោកប្រសាពិលបាទសម្បត្តិមួយច្បាប់ទៀតពីលោកពីទ័រផានីឆៃនៅឡងប៊ីចកាលីហ្វ័រញ៉ាបាទលោក ញ៉ា170ដុល្លារមកជាមួយផងព្រមទាំងសរសេរមកដូចនេះថាជូនចំពោះលោកសុវិតជាទីគោរពសូមលោកមេត្តាជួយប្រគល់លុយទាំងនេះតាមឈ្មោះដូចខាងក្រោមនេះផងមួយជូនចំពោះលោកសុវិត30ដុល្លារសូមអរគុណពីរសម្រាប់
ខ្មែរពិភពលោក50ដុល្លារ3សម្រាប់យុវជនកងរាយា30ដុល្លារ4លោកគឹមសុក30ដុល្លារនិងប្រាំអ្នកស្រីទេវនី30ដុល្លារសរុប170ដុល្លារបាទសូមអរគុណលោកពីទ័រហើយខ្ញុំនឹងបញ្ជូនប្រាក់តាមដែលលោកបង្គាប់មកខ្ញុំនឹងបញ្ជូនទៅឲ្យអ្នកទាំងនោះបាទសូមអរគុណនំបទី3ពីលោកហាប់ឡាយលោកហាប់ឡាយ ពីក្រុងអឺបាណាមេរីឡែនជាមួយនឹងឆែកតម្លៃ200ដុល្លារលោកសរសេរថាលោកបានព្យាយាមតាក់ទងនិយាយជាមួយខ្ញុំពីបេដងដែរតែពុំមានការឆ្លើយតបលោកថាសូមអភ័យទោសចំពោះភាសាអង់គ្លេសរបស់លោកអត់មានអីទេនៅពេលមកវាខុសគ្នាខាងនោះថ្ងៃខាងនេះយប់អីជាងការខលមកខ្ញុំមិនបានទទួលប៉ុន្តែមិនឃើញមានណាមិនឃើញមាន មីសខលឬស្អីហ្នឹងខ្ញុំមិនអាចឆ្លើយតបទៅវិញបាទយ៉ាងណាក៏ដោយខ្ញុំសូមអរគុណចំពោះអំណោយមកវិទ្យុខ្មែរពិភពលោកបាទលោកនាងមានអ្នកស្ដាប់ជាទីគោរពរាប់អានលោកនាងនៅអាចជួយវិទ្យុយើងបានដោយផ្ញើបច្ច័យជាសម្បត្តិជាស្អីក៏ដោយទៅ PO Box 1201 ក្រុង Herndon HERNDON Virginia VA zip code 20172 បាទសូមអរគុណ